បាទថ្ងៃនេះខ្ញុំបាទបានមាញ់ទិញ smartphone ចូល stock iPhone បាទ 7 Plus 32G ដែលមានតម្លៃបាទត្រឹមតែបាទសម្រាប់អ្នកធ្វើ tester ថាវិការដែលចង់បានតម្លៃក្រោម200ឥឡូវមានហើយបាទគឺតម្លៃ$195បាទតម្លៃ$195នេះបាទខ្ញុំបញ្ជាក់ជូនបងប្អូនបន្តិចបាទ$195នេះគឺបាទមានតែទូរស័ព្ទទេហើយម៉ាស៊ីននេះគឺសំណុំស៊ីនតែម្ដងហើយវាមានការដោះដូរទេបាទគឺមួយសេតល្អហើយជាពិសេសគឺmodel iPhone បាទ 7 Plus នេះបាទបញ្ជាក់ជូនគឺអេក្រង់ស៊ីនសបកស៊ីនបាទថាច់នៅដើរល្អទាំងអស់បាទហើយសម្រាប់បាទគឺធានាជូនថា scan កាយដៃក៏ដើរដែរអញ្ចឹងមិនមែន195លក់អេក្រង់យ៉ាជូនឬក៏លក់បាទសបកដូរជូនឬក៏គេហៅថាscan កាយដៃមិនដើរទេបាទគឺលក់ឲ្យបងប្អូនបាទល្អត្រឹមត្រូវទាំងអស់អញ្ចឹង195គឺធានាជូនថាសំណុំ 100% គឺ grade បាទស្ទើរតិចតិចតែទទួលយកបានអ្នកដែលចង់បាន grade A $210បាទ$210នេះគឺតែទូរស័ព្ទទេបងប្អូនមកគឺនៅសំណុំស៊ីនតែម្ដងហើយ model នេះគឺដូចបញ្ជាក់ជូនមកអញ្ចឹងមកគឺមួយ set បានន័យថាគឺអេក្រង់សបកម៉ាស៊ីនអីគឺនៅល្អសំណុំតែម្ដងនឹងបងប្អូនដែលចង់បានបាទតម្លៃ$220ដែលមានការធានាជូនត្រឹមត្រូវបាទគឺមានឆ្នាំងបាទមានកាសមាន screen មានស្រោមដែលផ្ដល់ជូនបងប្អូនមកត្រឹមតែ$220ហើយមានការធានាជូនដល់តែមួយខែបានន័យថាបាទមានឆ្នាំងបាទមានកាសមាន screen មានស្រោមបាទនឹងជាពិសេសគឺ 7 Plus 32នេះគឺល្អមែនទែនដោយសារបាទទើបតែចូល stock ទេអញ្ចឹងបងប្អូនអាចជ្រើសរើសយកបានបាទលក់ជូនត្រឹមតែបាទ100$95ស្ទើរតិចតិចនឹង grade A បាទយកទៅទូរស័ព្ទ210សម្រាប់បងប្អូនដែលចង់បានកញ្ចប់មានការធានាជូនអាចជ្រើសរើសយកបាទ200គេហៅថាបាទបាទ $220នេះគឺល្អតែម្ដងហើយគឺទទួលបានបាទឆ្នាំងទទួលបានកាសទទួលបាន screen ទទួលបានស្រោមបាទនឹងមានការធានាជូនត្រឹមត្រូវដល់តែបាទមួយខែហើយបងប្អូនអញ្ជើញជាវទូរស័ព្ទនេះគឺបាទមិនមានការដោះដូរឬក៏ជួសជុលអីទេបាទគឺមួយ set សំណុំតែម្ដងអញ្ចឹង220នេះគឺល្អអញ្ចឹងបងប្អូនអាចជ្រើសរើសបាទយកតម្លៃនេះក៏បានដែរពីព្រោះតម្លៃនេះគឺ full set ទៅហើយអញ្ចឹងតម្លៃមុនគឺ230ឥឡូវនេះខ្ញុំបាទបាទចោះជូន $10សល់តែ200បាទ$20ទេអញ្ចឹងអាចជ្រើសរើសយកបាន 7 Plus 32ធានាជូនបងប្អូនថាល្អបាទហើយសំណុំស៊ីនតែម្ដងអញ្ចឹងបងប្អូនដែលចង់បានប្រភេទទូរស័ព្ទបាទ iPhone 7 Plusបាទមាន3ពណ៌បាទមានផ្កាឈូកមានពណ៌អង្គរនិងពណ៌ខ្មៅបាទកំភ្លេចបាទតំណតំណងបាទហាងម៉ាញេទិកដែលមានតម្លៃផ្ដល់ជូនតែ195បាទ$210និង$220ហ្នឹងគឺល្អស្អាតហើយបាទមួយ set តែម្ដងអញ្ចឹងខ្ញុំបាទបាទម៉ាញេទិក smartphone បាទសូមថ្លែងអំណរគុណមកពុកម៉ែបងប្អូនទាំងអស់បាទជួបតែសេចក្ដីសុខបាទនិងកំភ្លេចបាទអ្នកនៅភ្នំពេញបាទដឹកជូនសម្រាប់អ្នកនៅខេត្តវេលុយហើយបាទដាក់ចូលប្រអប់សារកុំហៅលេខកូដឲ្យសោះបាទលេខវេលុយមានតែមួយខ្សែ076 ការ៉េ 9833ដងបាទជួបគ្នានៅពេលក្រោយ